ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណខ្ញុំចង់បើសំណួរថ្មីៗទៀតបន្ថែមទៀតពីបញ្ហានៅក្នុងប្រទេសកម្ពុជាយើងគឺយើងនិយាយតែប្រទេសកម្ពុជាយើងដដែលៗហ្នឹងគឺมันចប់មិនហើយទេប៉ុន្តែគាត់ថាខ្ញុំចង់សួរពីបញ្ហាលោកអតីតប្រធានគណៈបកសង្គ្រោះជាតិបន្តិចចុះបាទសូមខន្តីអភ័យទោសដល់អស់លោកលោកស្រីប្រិយមិត្តដែលជាអ្នកស្ដាប់ពីព្រោះមានមតិភាគច្រើនណាស់ដែលគឺទៅមកខ្ញុំឬគឺមានយោបល់ផ្លាស់ប្ដូរទៅតាមទឹកទៀនរខេទៀនស្រាអីគឺខ្ញុំថាបានឮភាគច្រើនដែរនៅក្នុងស្រុកខ្មែរក៏ខ្ញុំបានឮជ្រាបខ្លះដែរតែនៅប្រទេសក្រៅខ្ញុំក៏ឮខ្លះដែរតែឥឡូវនេះខ្ញុំចង់សួរខ្លីៗថាបើលោកប្រធានសមរង្ស៊ីបាទអតីតប្រធានសមរង្ស៊ីនោះគាត់នៅតែដើរកពូកកាយណាដែលញុះញង់ដើរចាក់ចុចឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរយើងងើបឈរឡើងតស៊ូរំដោះប្រទេសកម្ពុជាគាត់អត់ដែរនិយាយពីរឿងរំដោះប្រទេសកម្ពុជាពីយួនទេគាត់ដែរនិយាយទេពីចិនពីយួនទេគាត់ដែរនិយាយទេគាត់និយាយពីរំដោះប្រទេសកម្ពុជារួបរមគ្នាណាដេញអាយ៉ងដេញតាអាយ៉ងហ្នឹងគាត់ថាដេញតាអាយ៉ងហ្នឹងហើយចុះអាយ៉ងហ្នឹងបើដេញទៅវាមិនទៅតើធ្វើម៉េចដែរបងសុំបងមានប្រសាសន៍ខ្លីៗតិចមើលបើគាត់មានដែរចាក់ចិត្តតែអញ្ចឹងរហូតហ្នឹងសមរង្ស៊ីហ្នឹងណាប្រមូលខ្មែរនៅក្រៅប្រទេសហ្នឹងតែអញ្ចឹងគាត់មិនដែរនិយាយឲ្យបីស្រួលរំដោះយ៉ាងម៉េចឬទៅប្តឹងអន្តរជាតិទៅប្តឹង ICC ទៅប្តឹងអីមិនដែលសោះខ្ញុំតាមខ្ញុំសង្កេតមើលទៅមានប្តឹងតែមានតែដកប្តឹងហើយដកតែឥឡូវហ្នឹងគាត់ប្រមូលខ្មែរអញ្ចឹងទៀតហើយរំដោះដេញយួនហ្នឹងណាដេញអាយ៉ងហើយចាប់ផ្ដើមដេញអាយ៉ងហើយតែរំដោះដេញយួនប្តឹងយួនប្តឹងទៅអន្តរជាតិពីរឿងយួនយកទឹកដីយកអីរំលោភឆ្លៀនពៀនជន់តោពេសពេញស្រុកពេញភូមិគាត់មិនដែលនិយាយទេណាឥឡូវទៅបីគាត់និយាយក៏គាត់និយាយស្រាលស្រាលដែរគាត់មិននិយាយជ្រៅទេគាត់មិននិយាយធ្ងន់ទេគាត់មិននិយាយឲ្យអន្តរជាតិដឹងឮទេគាត់និយាយតែខ្មែរខ្មែរគ្នាឯងនៅស្រុកក្រៅនឹងដែលជាខ្មែរដូចថាត្រជើងត្រសុទ្ធត្រអីហ្នឹងទេបាទតែខ្ញុំដឹងទេប៉ុន្តែគាត់ថាអានេះជាបទេបងប្អូនប្រជាពលរដ្ឋខ្មែរទេដែលឲ្យខ្ញុំទៅសួរយោបល់របស់បងតើបងយល់ឃើញយ៉ាងម៉េចបើសំរងស៊ីគាត់ជាអតីតឬគាត់គ្មានតួនាទីអីផងហើយគាត់តាំងខ្លួនគាត់ជាតួនាទីនេះឥឡូវយល់យ៉ាងម៉េចដែរបងសំជើញមានសាសខ្លះៗហើយសំណួរចុងក្រោយតែមួយទៀតចប់ហើយបាទណាបាទសំជើញអរគុណអរគុណអានេះខ្ញុំគិតថាសំនិតាអធិស្ស្រ័យអានេះជាប្រទេសរបស់ខ្ញុំទេខ្ញុំគឺថាអាយបានសំរងស៊ីជាមនុស្សដូចតែយើងដែរទីយើងក៏ប្រសើរគាត់ដែរគាត់បានជាតូតគាត់ប្រកូលគាត់ជាអភិជនគាត់មានតូតបានប្រព្រឹត្តជាព្រះជាណាប៉ុន្តែការទៀតចំដឹកនាំប្រទេសខ្ញុំតាមប្រទេសគាត់តាំងពីឆ្នាំ1993រហូតមកដល់បច្ចុប្បន្ននេះខ្ញុំអានឹងហើយដែលខ្ញុំធ្លាប់បាននិយាយតាមវិទ្យុស្វ័យប្រភពលោកម្ដងតែការទីមុនបោះឆ្នោត2013ខ្ញុំថាគាត់នឹងអ្នកកាន់ចង្កូតលាវាមួយដែលចិត្តលើករត់លៀនរត់តែអ្នកហ្នឹងគឺថាប្រហែលដែលថាគាត់នៅតែមិនស្ដាប់មតិបងប្អូនឬមតិពលរដ្ឋតែគឺចង់អ្នកការរិះគន់ដើម្បីស្ថាបនាគឺគាត់នឹងទៅបើសំទៅគាត់នឹងទៅលាក់ចោលនៅក្នុងមហាសមុទ្រមួយហើយក៏ពីស៊ីនឹងខ្ចីស៊ីអស់ហើយអានឹងហើយគឺគេខ្ញុំឃើញហើយ2013យើងដឹងថាទីពូជាតុងលកោមកដល់វត្តនំមានមនុស្សចិត្តលានអ្នកព័ន្ធព្រោលុកមួនលុកទាដូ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 ទីបន្តដូអីគាត់ដូអីតាំងពី93មកគាត់ធ្វើបានស្អីហើយខ្ញុំជឿថាគាត់ផ្អែហើយល្អហើយគាត់ត្រួតតាមបានតែដល់ស្រុកខ្មែរដល់អីតែខ្ញុំមើលទៅមែនគាត់មិនមែនជាអ្នកស្នេហាទីទីគាត់វាជាស្នេហាអំណាចគាត់នឹងមនុស្សចូលចិត្តអំណាចចូលចិត្តបន្សាក់ចូលចិត្តអីគេចង់ពីអាមិនដែរមិនគាត់អត់ស្ដាប់នរណាទីគឺថាបើថាម្នាក់ឯងគ្រាន់តែនិយាយចិត្តដាក់ចោលមកក្នុងប្រព័ន្ធ Facebook ទៅក្រៅគឺថាគាត់មិនត្រូវការអ្នកណាឲ្យដល់ទីគេឥឡូវនេះនៅក្នុងទីដែលគាត់យើងតែមានព្រោះស្នាក់ទៅហើយនេះដែលថាមោះរៀបនឹងឃ្លីហើយនឹងក្នុងប្រមាណមុនដាច់ឆ្នាំនេះគាត់ស្គាល់ថាមិនអីទេបងប្អូនគាត់យើងនឹងធូរត្រាវិញហើយយើងនឹងទៅខ្ញុំនឹងអាចចូលទៅរៀបចំបងប្អូនបង្កើតឡើងវិញគណៈបព្វជិទ្ធយើងទៅ
អីណាកំចាត់អាដែលមនុស្សអីចេះចុះអីចេះវាអត់មានរឿងថាទៅបើជួយយ៉ាងថាប្រទេសនេះកភូមិរបស់យើងនឹងទៅធ្វើមិនធ្វើមិនថាទីហើយតាមតែគាត់អត់មានទីលំផងគាត់លាលែងគាត់អាសមាជិកក៏អត់មានផងប៉ុន្តែគាត់អត់ទេមុននឹងទីដែលមុនដែលនេះគាត់ទៅចាក់កលែងដល់អាដែលសម្ដេចហ៊ុនខ្វាងនោះចាក់កលែងចេះចាក់កលែងតាមពិតត្រូវគ្នាល្អអើអុកអីតែវាចាក់កលែងចេះចាក់កលែងដល់ទៅជួយតាមចេះចេះលហើយជួយចេះពីឡើងគាត់ក៏រត់តាមស្រុកទៅទៀតអរិតតោសុំលីលែងលីលែងដើម្បីស្អីថាខ្លាចអាខូចគណៈបព្វសុជាតិសិទ្ធិលីលែងទីប្រធានសិទ្ធិលែងលីលែងតាំងតពីសមាជិកទៀតតាទូកមិនទេលីលែងចោះអាណាទីទីទៅអាគឺហើយតែគាត់ប្រមាណនេះប្រមាណដែលមុនដាច់ស្ដាំនេះគឺនៅក្នុងស្រុកបោះចិត្តដៃនេះគាត់ទៅស្រីថាអេមានតែខ្ញុំនេះដែលមានតែសមត្ថភាពទៅប្រពួតទៅវាយបុកជាមួយនឹងលោកហ៊ុនសែនអូក៏ត្រេកមកត្រេកត្រង់ប្រុសវិញត្រៃនេះវាយគាត់យូរនេះទៅដូចថាខ្លាំងតែបើគិតមែនទៅទៅដូចហូចលេងមួយលាក់ដុល្លារអញ្ចឹងតែគាត់ពួតគាត់ពួតថាមានតែគាត់ថាអាចទៅប្រពួតបានគ្មានណានេះចង់ហើយការឃើញឃ្លៀនឃ្លៀនស្នេហ៍គឺថាគាត់ថាគាត់ចូលណាគាត់អត់ណាលេងលេងទៅព្រោះគាត់ណែតើលោកជានេះលែងដឹងគាត់ចេញបានគាត់មិនមែនជាសកម្មជនគាត់មិនមែនជាប្រធានរបស់គណៈបព្វជិះទៀតឥឡូវគាត់នៅអញ្ចឹងឥឡូវបងអូនកភៃដាច់ឆ្នាំនឹងប្រឹកវិញនឹងស្ថានភាពទូលហើយខ្ញុំនឹងទៅរៀបចំទៅចុះចិត្តការពុតាពុអីនេះអានឹងហើយតែមករៀបចំទៅអីមករៀបចំចូលយូនទៀតនឹងទៅអីទោះតែម្ល៉េះវាគឺទៅគាត់តែទៅរៀបចំទៅចូលទៅទៀតហើយមិនយកដាក់ជើងទៀនទៅស្វាយទៀតទៅអីឲ្យគេបានណាចបានអីតិចមើលលៀបការៈទៅទៅទៀតទៅអីអើបើថាអញ្ចឹងមែនទេសូមបងអូនមេតាកុំយកគាត់ទាំងជាខាអីទុកមកកន្លែងទៅឲ្យគាត់នៅកន្លែងល្អទៀតហើយសូមបងអូនទាំងអស់គ្នាមេតាថាលោកហើយឯកឧត្តមហើយសូមនៅស្ងៀមទៅទុកឲ្យអន្តរជាតិជួយយើងវិញហើយជួយធ្វើការឲ្យយើងវិញទៅជួយធ្វើចេះអានឹងអានេះជាមតិរបស់ខ្ញុំសូមបងប្អូនពិចារណាខ្ញុំទៅឲ្យសិនមេត្តាអធិស្ឋានចំពោះអ្នកដែលថាស្កាត់មុខដីឬអ្វីស្រឡាញ់តែឯកឧត្តមសំរាទីនោះសូមមេត្តាអធិស្ឋានសូមអរគុណបាទសូមអរគុណបាទសំណួរខ្ញុំចង់ក្រោយខ្ញុំចង់ជម្រាបដល់បងប្អូនរួមជាតិនិងសួរដល់បងអុកណារ៉េតពីសង្គមវប្បធម៌ខ្មែរយើងនៅក្នុងប្រទេសកម្ពុជាសប្តាហ៍បាទយើងឃើញទាំងអស់គ្នាហើយយើងដឹងទាំងអស់គ្នាយើងឮទាំងអស់គ្នាហើយនៅក្រៅស្រុកនៅក្នុងស្រុកនៅក្នុងភូមិនៅក្នុងចង្កាត់មាត់យើងណាគាត់ថាល្បីល្បាញខ្ទោខ្ទាមហាអស្ចារ្យមហាលោតផ្លោះបាទយើងឃើញទាំងអស់គ្នាណាជាពិសេសគឺវប្បធម៌យើងកំពុងតែសប្បាយរីករាយណាក្អាក់ក្អាយណាតែយើងអត់ដឹងថាវប្បធម៌រលត់ជាតិរលាយណាវប្បធម៌កើតពុនរាយជាតិកើតកានយើងអត់ដឹងទេពីព្រោះអីនៅក្នុងប្រទេសកម្ពុជាយើងនឹងគឺខ្ញុំឃើញជាក់ស្ដែងណាជារឿយរឿយមកហើយតែខ្ញុំមិនដែលបានសួរបងឲ្យបានឆ្លើយទៅតាមចំនួនរបស់ខ្ញុំទេវាថាខ្ញុំឃើញថាការងារធំជាងគេនៅក្នុងប្រទេសកម្ពុជាសប្តាហ៍នេះខ្ញុំមើលទៅឃើញដូចជាមានតែសិល្បៈណាស់តន្ត្រីចម្រៀងអីអស់នឹងទេគឺថារឿងការងារអ្វីដែលក្នុងប្រទេសកម្ពុជាដូចជាខ្ញុំមិនដែលឃើញសោះអញ្ចឹងតើបងមានយោបល់ដូចខ្ញុំដែរឬមួយយ៉ាងម៉េចសូមបងជួយអធិប្បាយដល់បងប្អូនប្រជាពលរដ្ឋខ្មែរយើងស្ដាប់មើលតើនៅប្រទេសកម្ពុជាយើងមានមុខរបរអីធំជាងគេបាទសូមជឿឆ្លើយបាទសូមជឿបាទអរគុណអ្វីជាទីខ្ញុំតើថាយើងចង់ហៅខ្ញុំទៅនិយាយថាការលួចព្រលឹងខ្មែរយើងតែថ្ងៃកំពុងតែលួចព្រលឹងជាដែលនោះលំដាប់តែដោយសារអាដែលវប្បធម៌របស់ជាតិវប្បធម៌មានស្អីខ្លះមានតាមពីសិល្បៈមានតាមពីជំនាញទំលាប់ទៅក្នុងសង្ឃះនឹងហើយជាវប្បធម៌មួយរបស់ប្រជាជាតិខ្មែរយើងហើយខ្មែរយើងសម្បូរណាស់មិនជាតែវប្បធម៌ស្បែកជើងជាតិលេងជាតិបន្តីជាតិស្អីស្អីនឹងគ្រប់ស្ថាបត្យកម្មអីចឹងចឹងច្រើនណាស់អញ្ចឹងបាទថាមែនតែខ្មែរនេះអួតខ្លួនឯងខ្មែរយើងគួរតែមានមោទនខ្លួនឯងគួរតែមានមោទនភាពថាយើងជាប្រទេសមួយដែលសម្បូរទៅដោយសិល្បៈបាទព្រោះយើងមានគ្រប់ប្រភេទគ្រប់បែបគ្រប់យ៉ាងប្រទេសណាទីពួកខ្ញុំមិនដាល់យើងនៅក្នុងអាស៊ីបាទព្រមអាស៊ីក្នុងពិភពលោកតែប្រទេសណាដែលមានសម្បូរជ
ชิญที่จะครบได้ครบครบครบไอ้สังเกตุตาเหมือนกับประเทศใหม่ที่มันหายบาดจมจมถึงรีบแบบองตาบอกเสียนะที่ส้มไปเรียนละได้บัตรพอบอกไปเขาปะว่าที่จังยังที่จังเรียนจังแค่เอ็งบอกสิที่จะสู้รบมันได้ที่ทรงจับมัดลายหน้าแต่ใหม่อะไรนั้นจับที่ทำไมมันเป็นสมบูรณ์เลยจับแต่ตามเมื่อที่ท้าวเรียนลีมาตอนตัดเอ้ยใบสำใบไทยหมดทั้งไอ้ไทยนั่นเองมีสิทธิ์มีสิทธิ์ดับเตาตังค์ที่ดับเตาตะคุณตราไอ้ตังอ้อนั่นศิลปะตังประมาณที่สำนักเจ้าที่สำนักศิลปะก็ได้ละอ้อแล้วนะเจ้ายืนกูสบายดีแต่ดังคลื่นแบบวนบุญเลยจับบุญไปครับยืนมาถือบาทยืนรอที่ที่ตาถือบาทไว้ใจยืนยืนดังห้าวยืนอีกก็ขมายจะรักขมายแต่ขมายแต่ลั่นไอ้ที่ดังแต่ขมายอายุสัพพุทธะอาชีพกนาเปียมาสัตย์อวัตถุนิพมนาอยู่ดังเอ้ยดองปูนดังสกอกเนี่ยโดนตายิงนะตุ๊กอะไรเนี่ยขนาดใดยิงใบแตงเยี่ยยิงไอ้ตีนึกต้องโกวอดยิงมวยนั่นคือจะเรียนประกอบเสียงโดนใส่ไอ้กุมีนรบมันไอ้เมื่อก่อนนั่งตุ๊กอ้อที่ทำนี้มันมันโกบังเจ้าท่าทำไมยิงมีนตังตุ๊กได้เมื่ออันนี้มันสำหรับที่นาฬิกาที่เจอมันไปจุดสำหรับนั้นแต่ไม่มันได้แต่โยบอกที่มันคือมีใจสับใครนี่ลูกจะกล้าพูดยันตาเรื่องไอ้สับใครนี่ฮะแล้วคืนนี้แต่สมเรียงนู้ก็ลองจบลองแล้วแต่สมเรียงนู้เงินตึ๊บจิเละอันนั้นบอกไปแม่เต็มที่อันนั้นหายแต่ยันตาทำไมตั้งที่ตึ๊บบุญไปตึ๊บหนึ่งโมตั้งที่อย่าได้เนื้อการกัดไปเลยปฏิหารยืนการกัดเราจะชนะปัจจุบันมันเมื่อยืนหรือคอมผมคอยคือเอาติดที่เอาวุ้ยยืนไปแท้ได้ตัวแบบแม่ตั้งที่แท้เราอยู่กับคนยืนผมบอกเอายืนที่ตาเล็กเอาหายใจตัวแบบแม่จำนิ่มจำยอดมาสมกับบ้านแต่กลายคลาดยืนมันเอาคือเอาเล็กที่จะสักจะประกาศสักนี้นะการไปยืนยืนดังนั้นแบบบานคลาดขมายรวมในกายบานนี้เราจะมีการตลาดสกุลนี่หรอจังที่ขมายหนึ่งจีนอันนั้นได้เครื่องเชิญจะสาวดาวปุกขมายทางลือขมายแต่เรื่องไอ้ที่ไทยเนี่ยสาวนุกไทยสาวตัวละเมินเต็มจังไรเยอะแต่ขมายกับนายยิงนั่งยึดตัดได้สักบ้าเป็นลูกเป็นลมจำลองติดกีวินลูกกันจักกันใจกันชายกันเชิงกันตัดกันตรงที่ท่ามือไปตัดบ้ามือนะอันนั้นได้บอกโอนบอกโอนได้ไปซื้อเอายิงเล็กแต่ลึกแบบนี้ผมพุ่งไปผมบินแต่นานๆอุ้ยอะไรไม่ยืดที่ที่อะไรบอลที่คนประตูที่บอลที่เลยนานได้ก็ใจตาวิ่งเมาวิ่งมีแม่แล้วบอกมีเขาเนี้ยแต่เมาไปยืดจังบาคนประตูแต่ถึงไอ้บอลที่เยอะอ่ะนั่งมาดักในตกใหม่จังถ้าคนประตูบอลที่ประตูใหม่ยืดปลุกใหม่ยืดอัดดังใหม่กับเมาถึงหน้าอัดดังคู่ในบ้านเลยแต่ไอ้นี่ถึงใหม่หรือจะไอ้อันนั้นหายบ้านตาบางคนเลยจับขับไงนั่งอยู่ก็ลองจำเรียนเออตัวนั้นอาคลาโกนเขมรนั่งเป็นผมเป็นลำหรือเจ็ดยูนิเจนไปจีนไปตามปู่อาขนาดไปเด็ดไปจีนกับเลยบางเงี้ยโอ้ตั้งปีบางคนไอ้เจริญนายฮานั่งตั้งเบียร์อยู่เป็นลำหรือยืนเรียนนายฮาเจไอไทยพี่เจไอสลันพี่ที่ตามไม่ยืนไม่คิดจะตรังตรังบ้างมันเป็นขมายืนที่ตามกาจีนกาไอ้ไรสมมติจีนก็แต่ซีพีเป็นหนึ่งกาซีพีเป็นหนึ่งไอ้ไอ้แค่ไอ้ซีเป็นอ้ออะไรนี่อ้อเต้ที่ท่าคืนไอ้สมตุยท่าอืมหน่อหมดแดงคืนไอ้โอนดักโอนไอ้นาจังหมดตรองอุ้งตาหูเจ้าวะเอ้ยเจ้าจัดนะนี่คือที่ใช้ยืนจนอันนั้นไงได้ตาไม่ยิงกับพงกับลูกกับลุงกับลังไอ้ดึงมากับลองกับนี้ไม่กับแจ๊ไอ้ชิ้นเล็กคายไอ้อัดลังไม่พ้องไอ้ชิ้นคายแต่เราเสือกไม่จะออกลมมันจะตูดขึ้นมาไอ้คลาดอัดมีไอ้มือแต่มือจังไส้เราให้เชิญตัวท่านได้ใหญ่ใหญ่คลาดแต่มือตูดตัวมีมือตามตีตัวเคยจะใส่ใส่เจอที่จะหมดคลาดต้องใส่ไอ้นี่ใส่ไอ้ใหญ่ดังแต่เคยจะใส่เจอใส่อันนั้นหายได้ขมายกับจังแบบเนี้ยตึกนั้นได้ชื่อมรณะมุ้ยเรื่องวัปปะโถดังนั้นวัปปะโถคลายนะมีบรรลัยนะมีตาบวชวัปปะโถนั้นเบื่อดังตาม
បទីយើងគួរដាស់ស្ដាប់មកខ្វែបបទបមានតែថាគុណរីយល្អពីចម្រើនខ្មែរយើងវាទៅតាមនឹងទៅដែរអញ្ចឹងបើថាពលរដ្ឋយើងមនុស្សយើងជាតិមួយមួយគឺមើលនៅក្នុងសិល្បៈនិងវប្បធម៌ហ្នឹងតើវប្បធម៌ហ្នឹងវាខ្វែដូចខ្វែទៅហើយតែបើធ្វើឲ្យវាធ្លាក់អានឹងវាធ្លាក់ទៅដែរហើយអាហ្នឹងក៏សូមបងប្អូនមេត្តារីគិតមើលមែនតើទៅគួរដែរបើឃើញចឹងចឹងកុំគាំទ្រពេកអរិយដែលអត់ប្រយោជន៍នឹងខ្ញុំឲ្យទៅស្ដែកនៅចំអាចំអងដែលក្ក្លែងវិញលើកជើងលើកដៃថាអញ្ចេះថាអញ្ចេះគឺថាពេញវិថាបើអញ្ចឹងនេះបើសិនជាដាក់ឲ្យរបៀបបាទទៅធ្វើមានអីណាជាមួយគ្នាលើកឆាកឲ្យគេមើលបែបស្ទើរតែមើលដែរហើយអាហ្នឹងតើអ្នកណាអាហ្នឹងតើឲ្យថាអ្នកដឹកនាំឬបើថាទៅគួងនឹងវាគ្មានសមត្ថភាពអត់ទេអត់មានចិត្តវិរិយអញ្ចឹងគឺចិត្តតែវិរិយអាចបានទេមើលចុះទៅបបានខុសៗជានេះមកឲ្យទៅគឺលខោនគឺកុនគឺចម្រៀងប្រឡាយដែលដាក់ទូទោះមួយរាប់លានរាប់តែអ្នកត្រូវកាត់ឆ្លងកាត់តែអត់ឲ្យទៅលីទៅតើវ៉ៃឲ្យទៅលីទៅវ៉ៃហើយអានេះដែលនេះរកទីយកចិត្តតែចឹងឲ្យទៅគឺចូលចិត្តឲ្យដាច់ធ្វើឲ្យធ្វើទៅដូចកផ្សេងមកក្រុមឈ្មោះពាក់លីវិញលីជាអាចអង្គផ្សេងវិញលើទៀតអីលីលីឆាគឺទៅគឺប្រដៅដល់លីឆាក៏បានដែរតែលោកវិញវាបានវាតែថាខ្វែគ្រប់គ្រងដោយអត់ដឹងខ្លួនអានឹងការអត់ចិត្តដោយគ្រោះថ្នាក់បំផុតក្នុងអតីតវប្បធម៌របស់ខ្មែរយើងនឹងបាទសូមអរគុណបាទសូមអរគុណលោកបងអង្គរេតដែលទីបញ្ចប់ហើយខ្ញុំក៏មានមតិបន្តិចតួចជូនដល់បងប្អូនប្រជាពលរដ្ឋយើងស្ដាប់បន្តិចតួចដែរនៅក្នុងវិជ្ជាខ្មែរពុកលោកចុងក្រោយបាទយើងឃើញថាប្រហែលខែកន្លងមកនេះប្រហែលថ្ងៃនេះខ្ញុំឃើញដូចជាខាងរដ្ឋាភិបាលនោះគេយករឿងដែលអាម៉ាស់នៅក្នុងសកលលោកណាធ្វើឲ្យពិភពលោកនឹងគេឃើញហើយគេក៏សោកយំជាមួយយើងអញ្ចឹងទៅដែរគឺថាគេឃើញដូចជាជាក់ស្ដែងណាកន្លែងហ្នឹងគឺថាមន់ដែលធម្មជាតិដែលបង្កើតមកសម្រាប់ចិញ្ចឹមអាយុជីវិតមនុស្សលោកយើងហ្នឹងហើយគាត់ទៅខឹងសម្បោរយ៉ាងម៉េចគេគាត់ទៅចាប់មន់ជុលហ្នឹងជាពិសេសគឺក្នុងពិភពលោកទីមួយគឺនៅក្នុងថៃគេនិយមណាស់គេទុកណាស់គេជាតំណាងវប្បធម៌របស់គេមួយពីព្រោះអាហ្នឹងជាកីឡាហើយរឿងអីដែលខ្មែរយើងគឺថាគាត់មានកំហឹងឈឺចាប់យ៉ាងម៉េចគេគាត់ធ្លាប់តែកាប់សម្លាប់គេក៏មិនដឹងដែរគាត់យកមន់ទៅកាប់កកបាទអស់ប្រហែលជា90ផ្លាយមន់បាទ92 93បើតាមការពិតដល់90តែ៣ដែរវាបាត់មួយនឹងរត់រួយពីព្រោះអាហ្នឹងយើងដឹងហើយដំណែមកគឺថាយើងមានដូចជាអក្សរយើងគឺថា99ឆ្នាំហ្នឹងណាអាហ្នឹងមួយហើយមួយទៀតខ្ញុំឃើញដូចជាបុណ្យសមុទ្រនៅខាងកពតយើងកែបតកែវយើងនេះបាទគឺបុណ្យសមុទ្រហ្នឹងឃើញមានរបាំប្រជាប្រៃយួនចូលលុកលុយទៀតបាទអានេះគឺជាយោបល់របស់ខ្ញុំបន្តិចតួចផ្ដាំបញ្ញាទៅដល់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងវិជ្ជាខ្មែរពុកលោកបាទសូមអរគុណលោកបងអុកណារ៉េតបាទខ្ញុំពីវិជ្ជាខ្មែរពិភពលោកប្រចាំរដ្ឋ Washington State តំបន់ Linwood សូមជម្រាបសួរអស់លោកនាងមានស្ដាប់វិជ្ជាខ្មែរពិភពលោកជាទីគោរពរាប់អានតើទីនេះគឺជាភាគបន្តនៃសភៅរឿងអង្គការជានណាដែលលោកយាយទៀងឬអ្នកស្រីគឹមធីអ៊ួយបានសរសេរឡើងពាក់ព័ន្ធនឹងរឿងខ្មែរក្រហមនិងយួនបាទយួនកន្តោបមកលោកយាយបាទទៀងឬយាយទៀងកើតកើតនៅព្រះត្រពាំងខេត្តព្រះត្រពាំងឬត្រាវិញនៅកម្ពុជាក្រោមកាលពីឆ្នាំ1928ហើយបានទទួលមរណភាពទៅហើយខ្ញុំគិតថានៅប្រទេសបារាំងកាលពីឆ្នាំ2007បាទរស់មកដល់សប្តាហ៍ថ្ងៃអាយុ89ឆ្នាំក៏ប៉ុន្តែអ្នកស្រីស្លាប់នៅឆ្នាំ2007ដូច្នេះគាត់ស្លាប់ពេលដែលអាយុបាន79បាទជិត80ហើយមកកាលពីថ្ងៃច័ន្ទកន្លងមកនេះខ្ញុំអានដល់វាដូចតទៅផ្ទុយទៅវិញយួនឆ្លៀនពៀនគឺយួនវាមិននៅស្ងៀមទេវារៀបចំផែនការមានទម្រង់ជារដ្ឋាភិបាលទុកបំរុងជាស្រេចចាប់តាំងពីឆ្នាំ1945វាដាក់គម្រោងការយ៉ាងមាំបើពេលណាបារាំងត្រូវចាញ់ដកថយចេញពីឥណ្ឌូចិនយួនត្រូវតែលេបទឹកដីកម្ពុជាក្រោមជាលើកទី2ព្រមហើយស្របច្បាប់អន្តរជាតិទៀតផងបាទតទៅនេះគឺជាចំពោះទី20
បន្តកាលនោះយួនយាមិញកំពុងវាយដេញបារាំងឆ្លៀតពេលចលាចលនោះវាឆ្លៀតសម្រាប់កំទេចរាជខ្មែរកម្ពុជាក្រោមជាពិសេសអ្នកចេះដឹងគឺវាប្រើស្នៀតវាយទឹកកំចាយត្រីត្រូវមែនបារាំងត្រូវចាញ់ត្រូវដកថយចេញពីឥណ្ឌូចិននៅខែសីហាឆ្នាំ1954យួនលេបទឹកដីកម្ពុជាក្រោមបាត់ស្រមោលយួនចេញបញ្ជាឲ្យបិទទ្វារសាលារៀនជាភាសាខ្មែរព្រៀមវាលៃលោកបំបត្តិពូជខ្មែរកម្ពុជាក្រោមជាដំណាក់ដំណាក់មុនដំបូងវាបង្ខំខ្មែរកម្ពុជាក្រោមកាន់កាប់ដាក់សញ្ជាតិជាយួនដើមកំណើតខ្មែរក្នុងរបបងឿងវ៉ាន់ធាវរដ្ឋធម្មនុញ្ញនៃសាធារណរដ្ឋវៀតណាមត្រង់មាត្រាទី2 22 24និង30ចុះថ្ងៃទី1ខែមេសាឆ្នាំ1967សម្រេចទុកខ្មែរកម្ពុជាក្រោមជាជនជាតិភាគតិចក្នុងសហគមន៍វៀតណាមលុះដល់ថ្ងៃទី8ខែតុលា1969រដ្ឋសភានៃសាធារណរដ្ឋវៀតណាមក៏សម្រេចជាថ្មីបំបត្តិជាតិខ្មែរវាសន្និដ្ឋានថាខ្មែរកម្ពុជាក្រោមទាំងអស់គឺជាជាតិយួននឹកគួរឲ្យស្ដាយទឹកដីកម្ពុជាក្រោមជាក្រៃលែងនឹកគួរឲ្យស្ដាយប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមជាក្រៃលែងពីឆ្នាំ1969តាមសេចក្តីប្រកាសផ្ទាល់មាត់របស់ងឿងវ៉ាន់ធាវបានឲ្យដឹងថារាជខ្មែរកម្ពុជាក្រោមមានចំនួន4,047,500នាក់សិភៅមួយមានចំណងជើងថាលើវៀតណាមសរសេរដោយលោក Pierre Richard Ferrey បញ្ជាក់ឲ្យដឹងថាក្នុងឆ្នាំ1945រាជខ្មែរកម្ពុជាក្រោមមានចំនួន 6,720,000 នាក់រស់នៅជុំវិញវត្តមានចំនួន556ព្រះសង្ឃមានទាំងអស់ចំនួន 25,000 អង្គនឹកទៅគួរឲ្យអំណោយអធិមបងប្អូនខ្មែរកម្ពុជាក្រោមណាស់យួនបង្ខំឲ្យកាន់កាតជាតិខ្មែរប៉ុន្តែមានមួយភាគច្រើនមិនចេះអក្សរយួនមិនចេះភាសាយួនទាល់តែសោះពេលបារាំងដកថយចេញចោលខ្មែរកម្ពុជាក្រោមពីឆ្នាំ1954បងប្អូនខ្មែរកម្ពុជាក្រោមយើងមួយភាគច្រើនយំសោកស្ដាយបារាំងជាក្រៃលែងពីព្រោះដឹងជាមុនថាមុខជាត្រូវរងគ្រោះត្រូវយួនសម្លាប់បំផុតពូជត្រូវយួនធ្វើទារុណកម្មដោយពីសតវត្សទី19សារឡើងវិញជាមិនខានមែនយួនចាត់ការសម្លាប់ធ្វើទារុណកម្មខ្មែរសាហាវជាងពីសតវត្សទី19សាហាវជាងពីចំនួនប្រយ័ត្នកំពប់តែអង្គទៅទៀតឧទាហរណ៍វាប្រើតែឈ្មោះអង្គការអនាមិកវាឆ្នៃប្រទេសកម្ពុជាមួយទាំងមូលឲ្យคล้ายទៅជាគំនោឆ្អឹងជាគំនោផេះយើងបានឃើញផ្ទាល់នឹងភ្នែកទៅហើយចំណែកបងប្អូនខ្មែរកម្ពុជាក្រោមត្រូវបាត់សញ្ជាតិទោះយួនមានរបៀបយ៉ាងណាក៏ដោយបងប្អូនខ្មែរកម្ពុជាក្រោមនៅតែគោរពតាមបណ្ដាំរបស់វីរបុរសសឺនគុយជានិច្ចគេសាមគ្គីយ៉ាងរមួតគេកាន់បានខ្ជាប់ខ្ជួននៅទំនៀមទម្លាប់ខ្មែរនិងព្រះពុទ្ធសាសនាគ្រប់គ្រប់ពិធីបុណ្យប្រពៃណីគេនាំគ្រួសារទៅជួបជុំគ្នាក្នុងវត្តទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងរួមគ្នាសូត្រធម៌រួចស្ដាប់ធម៌ទេសនារាល់រាល់ថ្ងៃសិលចាស់ចាស់ទាំងតាទាំងយាយទៅជួបជុំគ្នាក្នុងវត្តសូត្រធម៌សុំសិលរួចសម្រានក្នុងវត្តមួយយប់យុវជនខ្មែរកម្ពុជាក្រោមភាគច្រើនមុននឹងរៀបអាពាហ៍ពិពាហ៍តែងតែបួសជាព្រះសង្ឃយ៉ាងតិចមួយវស្សាសិនដើម្បីរៀនអក្សរប្រពៃណីទំនៀមទម្លាប់ខ្មែរពីព្រះសង្ឃចាស់ទុំឧទាហរណ៍បងត្រីនិងប្អូនគឹមច័ន្ទមុននឹងបន្តវិជ្ជាក៏បានបួសជាសង្ឃម្នាក់ៗពីវស្សាដែររាជខ្មែរកម្ពុជាក្រោមនិយាយតែភាសាខ្មែរភាគច្រើនរៀបការប្តីប្រពន្ធតែជាមួយខ្មែរតាមប្រពៃណីទំនៀមទម្លាប់ខ្មែរជានិច្ចលោកតាអាងនិទានដល់វគ្គនេះស្រីស្រីទាំង14នាក់ក៏លាន់មាត់គ្រប់គ្នាប្រសើរមែនប្រសើរមែនមើលចុះយួនគៀបសង្កត់ចិត្ត200ឆ្នាំទៅហើយដោយសារខ្មែរកម្ពុជាក្រោមចេះសាមគ្គីក៏អាចរក្សាភាសានិងទំនៀមទម្លាប់បានគង់វង្សដដែលចំណែកបងប្អូនខ្មែរកម្ពុជាកណ្ដាលយើងដូចជាជ្រាយទុនលោកម្លេះមានប្រុសខ្លះលះបង់ប្រពន្ធជាតិខ្មែររបស់ខ្លួនទៅយកស្រីយួនហើយចំណែកឯស្រីខ្មែរខ្លះក៏ស្រាប់តែលោតផ្លោះទៅយកប្តីយួនទៅវិញក៏មានដែរមានឧទាហរណ៍ប្រពន្ធ
đích đâm nàng riêng mà nè chỉ đàm. Ta nà quật khám ai thôn nô, nâng khai tư chỉ chết ở vầy tớ. Ông kia ra, xông xua lục ta an thà. Hẹn mà đích dôn Hà Nội, bà môl khám ai chẳng mà lè. Khi ông đăng thà, viết đặng nâm dục tàu Hà Nội chẳng mơn rồi tớ hơi. Lục ta thơ mục ngụt xoay thà. Khi ông bàn khơi anh tớ phânê, khơi anh bốt đồi, bạc bò lán. Đã bà môl con khám ai cầm priê hà dụ bì bàm bây đào đập buồn chân năm. Đã chú mô thá cọng của má xong chiêm. Hãy cài máu bài chú mô thá cọng của má trên mục tử vinh. Nước ngay tìm mà phê buôn, khai vị trí ca chân năm 84. Hôn sáng bàn bà ká prap nhạc sát bò rơ tê thá, cọng của má trên mục miên tầng ốc bí sáng nhạc. Số mình chạy thá mọc đo sắp ngày ní, buộc khmê tầng ốc nụ miên ả dụ, chân lọc bí xám sập prám tâu 20 chân năm hơi. Hãy, mùi phía thông có cầm bông thơ cả nấu khăn ông chúa ra thà phì bà khámai nâng nấu khăn ông chúa còn dô tập bốn khêm rạ phù minh. Vô viết đất khám ấy tăng nụ, chanh bì bà tê khámai dục tổ căn Hà Nội. Sắp ngay, cừu bằng hát bằng riêng cừu bằng hát xong chiếm bì xôn, làng tớ cứ sất tại chế dương Hà Nội tăng ọ. Chế bì xe, việc khám bằng bốc, côl châm hồ, đầm nạ cao chế đâm bồn, trâu xong sắc châm bố khámai cừu hôm. เว็บเป็นประสบยุ่งยงบางแห่งเพียบจะสดายได้กุมารตั้งนู่นเต้าตัวตัวเตือนนักการเมืองมาหายยุนฮานอยรวมลึกโฮหายบรรดกกำหนดสองศึกนี้เอากรอบโจลอย่างเจ้าเอาจับชนิดขนมเบ็ดโด่งรอเปลี่ยนใบปรึกละเอียดเว็บบังการสมนุษย์ถ้าตาโนนาจิมิตตาโนนาเจียสเต้าสำลับเอื้อหมายเวีย Đức này của mà xong chiếm tầng nụ, trâu tài dô cho rõ rõm dàng thông nguồn, múc tài, đồng cơl, đồng cơn nâng cơ rút dùn chì mít, chì nẹ miền cún, hay chứ bác chìa xong sắc khai cơ rõ hôm, chùm nô dùn Hà Nội chìa mình khàn. Vì bằng cách cơ lập bạch nhu nhuồn, miền chìa ổ tìa hóa đôi tỏ tư. Cúp cúp bêu, dùn Hà Nội, xâm răng chứa rơ của mà gầm bìa, đà miền mù lạ thàn thất nọc nông bà rơ vên à đích vịt chìa lại bệnh mù nì vuông. Khát bạc đầm bóng, bàn trăm trâu tam lẹ khả nà hỡi có bằng quốc ở đầm riêng chúa làng làn. Các bốn làn cầm nhông tầng nốt, miền pram rư pram mùi cường, chốc xâm chót nó tam bằng đòi plâu lệch bi kháng cát vít chìa lại. Rồi bạc bó tàu căn plâu chìa lệch pram, chlón tam spiên thmo thmầy. Lúc các bốn làn tầng nốt, bó tàu đòi viên bạc chan, dươn Hà Nội bằng chốc các bốn làn, rồi bình chìa ở cô ma tầng ơn nốt cho. Bị lãn, rồi đầm riêng chua đã tạm vía tạo căn viên mùi. Thất nấu kháng cát châm nót ạc cát riêng, đàn miên mà lúc đàm chơ bị đàm thông thông, cứ đàm ẩm phân kháng lách, nâng đàm bụt riêng kháng cát. Nấu chăm chân lọc đàm chơ tặng bị đàm nô, miên phân nô khám áo bây tận tâm khỉa. Rất bêl, miên dôn Hà Nội mẹ ạ dụ bà hà sai sập chân ám, mục xâm pát, chở mọc cầm pít, mất chở bôn kìm khả sọ cắt khlây. Tiếp tựa, miên cầm phương khlây mùi đá âm nâu chân kè, chô rong chăm nâu tí nút chìa sạch. Pêl cô ma chiên mục chìa tra ơn rôi nạ, bần đá khnê tọt đỏ. Dùa ní sai tọt tùa giang rẽ tẹ, nì dê tọt căn cô ma tặng ơn nút chìa phê xa khmai, đòi pra viện khía sắp tam lùm nôm, xa máy ong ca à ná mức. Vì chạp đá âm, nhu nhuồn, đòi lớt đáy chẳng ôl phnô khmau tặng bay nút thả. Ní chìa phnô, bè xong bay ong. ดาตรอกไม้กระห้องเวียสำหรับกาปิดไงตีมาเผยบุญขายเมษามาปั้นประมวลรวยจัดสปรัมเดาเมาปีโรซิลไงเวียสำหรับนุ๊กไม้กระห้องจีรันดาวใบนี่รวยเมทอมเป็นเชียดอลมิดตุยธาโจไอ้เต่ากันขตมขังเล็กยวนนี่เย่บรรดาเลือกได้จังอลบรรดาเต่ากันขตมรวยบรรทอธาดำใบดัดอาโก้ใบกบาลโยกหมอกจัดกาเป็นโนมิดตุยหามัดจระห้อ บางเพลงทอมทอมชงอลแซนชงอลเพราะคล้วนเอาตินี่มันได้ประเทศเคยโกตลอดแต่ซะปัตตัยมันเห็นส่วนดังดาวเราปัญหาดักนั่นนี่รู้ตลอดเมตุยกับบางทีก็ต้มเอาปุถุไอมันเมียนโกตีคือเปรซังใบอังได้เรียกไม้เราใครบัดดมบอสเกิลใช่ปะแต่ใต้ก็รบพระนิบัติสันนิษฐานตุกโดยเจ็บประพุทธเปรซังที่มวยเปรเนียมปนสัมเพีย เจียเปรียมเมกวนคาดบัดดมบองเปรซองที่ปีเมียนเปรียมถักแก้วซานเจียอนุกวนคาดบัดดมบองหนึ่งเจียเจ้าอาธิกาวัดกำแพง
ព្រះសង្ឃទី3មានស្គាល់ព្រះនាមជាអនុគន្ធស្រុកសង្កែព្រះសង្ឃចិនខ្ពស់ទាំង3អង្គចាប់ចំណងជាស្រេចមិត្តុយក៏ដឹកព្រះសង្ឃទាំង3អង្គដោយដឹកគោមែននាំមកកាន់រណ្ដៅមេខេតកោសួរព្រះសង្ឃទាំង3អង្គនោះថាតើចង់និយាយស្អីឬទេមុននឹងស្លាប់ពេលនោះមានតែព្រះមេគុនទេដែលនៅសល់វិញ្ញាណនិងស្មារតីរឹងប៉ឹងលោកឆ្លើយធ្វើប្រងើយថាអាត្មាជឿកម្មនិងផលអ្នកណាប្រព្រឹត្តអ្នកនោះត្រូវតែទទួលតែសុំតែម្យ៉ាងគឺដល់ពេលសម្រាប់អាត្មារួចសម្បត្តិស្បង់ជីពោដាក់លើភ្នោតាមសមគួរផងមេឃាតកចិត្តយៈក៏សម្រាតស្បង់ពីព្រះសង្ឃទាំង3អង្គវាយសំពងនិងដំបងសង្កែទាំងបន្លារួចធាក់ទម្លាក់រណ្ដៅរៀងរៀងខ្លួនស្លាប់ឬមិនស្លាប់មិនដឹងទេរួចហើយខ្មែរក្រហមក៏កាយដីលុបចោលទៅយួនហាណូយកន្តឿនិយាយដល់វគ្គនេះក៏លើកដៃចង្អុលដើមអំពិលនិងពុទ្រាព្រមទាំងបន្តការញុះញង់ថាខ្មែរក្រហមក៏ចងស្បង់ជីពោទាំង3ភ្ជាប់គ្នាធ្វើជាខ្សែហើយចងទាញពីមេឃអំពិលទៅមេឃពុទ្រាទុកចោលឲ្យខ្យល់បក់រំភើយជាល្បែងលុញញុះញង់ចាប់ហើយយួននេះក៏សម្លឹងកុមារអ្នកស្ដាប់ដោយញញឹមយ៉ាងពេញចិត្តនៅកលល្បិចញុះញង់របស់វាដែលវាយល់ថាសមហេតុសមផលមានភស្តុតាងជាក់ស្ដែងអាចដុតចិត្តកុមារកំព្រាទាំងឡាយនោះឲ្យឆេះក្តៅងុំជានិច្ចត្រូវតែសងសឹកចំពោះខ្មៅក្រហមជាដាច់ខាតពេលនោះក្រុមកុមារឈានមុខមានទឹកមុខស្រពាប់ស្រពោនមានខ្លះចេញទឹកភ្នែករលីងរលោងដោយការឈឺចាប់ខ្លោចផ្សានៅឃើញអំពើខូខើរបស់ខ្មៅក្រហមចាប់ចងឪម៉ែរបស់ខ្លួននាំយកទៅសម្លាប់អញ្ចឹងដែរគួរឲ្យចម្លែកដែរចុះហេតុយ៉ាងដូចម្តេចបានជាយួនហាណូយនេះដឹងរឿងខ្មែរក្រហមសម្រាប់ព្រះសង្ឃទាំង3អង្គច្បាស់លាស់ម្ល៉េះការអធិប្បាយព្រមទាំងកាយវិការដែលវាបញ្ចេញមកនេះធ្វើឲ្យយើងនឹកសង្ស័យថានៅពេលធ្វើឃាតព្រះសង្ឃទាំង3អង្គច្បាស់ជាមានវានៅទីនោះដែរហើយមើលទៅព្រោះនៅថ្ងៃទី24ខែមេសាឆ្នាំ75គ្មានប្រជាជនថ្មីណាអាចដើរកាត់វាលចំណតអាកាសយានវាលបៃចានបានទេដូច្នេះខ្មែរយើងត្រូវតែលើកយកមកក្រេះរិះរោគហេតុផលស្នៀតនេះជាធាតុភ្លើងមានអិទ្ធិពលដ៏ស័ក្តិសិទ្ធិអាចដុតកម្ដៅឲ្យឆេះងុំជានិច្ចកប់យ៉ាងជ្រៅនៅក្នុងបេះដូងកុមារកំព្រាដូច្នេះពីថ្ងៃនេះទៅឲ្យតែលឺឈ្មោះខ្មែរក្រហមកុមារឈានមុខត្រូវតែកំទេចចោលភ្លាមមានពេលខ្លះវាដឹកកុមារទាំងនោះទៅបង្ហាញក្បាលខ្មោចរាប់ពាន់ឬដល់ម៉ឺនដែលវាកោះរៀបតាំងជាស្រេចលុបបង្ហាញនឹងញុះញង់រួចហើយវាក៏ដឹកក្មេងទាំងនោះទៅកាន់ទីអាតកំបាំងដោយនិយាយថាវៀតណាមយកទៅរៀននៅហាណូយចូលឆ្នាំ1979ភ្លាមយួនហាណូយចាប់ផ្ដើមបញ្ជូនយោធាខ្មែរក្រហមក្រុមទី3ឲ្យវិលត្រឡប់មកតាមមូលដ្ឋានចាស់ចាស់ជាហូហែពីពេញព្រៃនៃប្រទេសខ្មែរឡើងវិញយោធាខ្មែរក្រហមក្រុមទី3នេះគឺជាពួកដែលយួនហាណូយរើសសំរាំងចេញមកពីពួកស្អប់សក្តិភូមិនិងចក្រពត្តិព្រោះក្រុមទាំងនេះមានការឈឺចាប់ដោយបានឃើញផ្ទាល់ភ្នែកដែលបណ្ដាលមកពីស្ដេចនិងចក្រពត្តិច្បាំងដណ្ដើមអំណាចគ្នាទើបក្រុមវាត្រូវកំព្រាត្រូវព្រឹកប្រាស់ម៉ែឪខ្វះទីលំនៅក្រុមនេះក៏ដូចជាកូនសិស្សយួនហាណូយដែរមានយួនបង្ហាត់បង្រៀនពីសូន្យឡើងទៅឆ្លៀតឱកាសញុះញង់ហើយហួរបំពាក់គោលជំហរយ៉ាងមុតថាត្រូវតែកំទេចសក្តិភូមិនិងចក្រពត្តិផ្ទុយទៅវិញក្រុមយោធាខ្មែរក្រហមទី3នេះត្រូវតែដឹងគុណយួនហាណូយដោយក្រុមកុមារឈានមុខដែរមេដឹកនាំក្រុមនេះសុទ្ធតែមានសញ្ជាតិជាយួនតែវាយកឈ្មោះខ្មែរដាក់បន្លំទាំងអស់ស្ដាប់ដល់ត្រឹមនឹងយាយទៀងសំសួរលោកតាអាងថាបើអញ្ចឹងយួនហាណូយលៃលោកឲ្យខ្មែរមានសត្រូវរវាងគ្នានឹងគ្នាបានសេចក្តីថាក្រុមកុមារឈានមុខជាអ្នកកំទេចខ្មែរក្រហមរីឯក្រុមខ្មែរក្រហមទី3ជាអ្នកកំទេចខ្មែរសក្តិភូមិនិងខ្មែរចក្រពត្តិឲ្យយួនហាណូយលោកតាអាងងក់ក្បាលបញ្ជាក់ថាពិតជាអញ្ចឹងមែនលោកតាបន្តទៅទៀតថាបើខ្មែរយើងដោះស្រាយមិនទាន់ពេលវេលាទេដោយបណ្ដោយឲ្យសង្គ្រាមរវាងក្រុមទាំងពីរនេះផ្ទុះឡើងសត្រូវទាំងសងខាងមុខជាបាញ់សម្លាប់គ្នាទាំង
งงงึดงงงอลเมียนอนัตอโศโดยสากรมหังโตสะในกาซองสักตลขลุนพองโดยโยธาเต้าตากำติขมั่งดำไม่รมดอกเมียตุภูมิพองตาอ้างบรรทออตเตถาบองบองเคยได้ยวนฮานอยเวโยเคลียบำใบบำบะดำไม่ครุบโครงเมาอนุวัตเตียนให้โดยฉะนั้นจำพวกวิบัติในประเทศกัมพูชีสมกำเชื่อใต้ตะเจียหนึ่งพเนจรยังเต้าปลาคู่ขบ้าตรายที่พิจารณาอบานเด็ดดอลสเพียบขังกล้าวระบายวนเมียนและคณะตนพลนเถื่อปุตจำพวกไม้เจนิกเปียบโบราณมวยเคลียเมียนใจเมาหายถ่าเสียมมันเจ้าขบุญยวนมันเจ้าปุตรีไอขมาสุดรุดมันเจ้าใจเจ้าดาซามูลไฮนิหายเติบขย่มคำสราจิริวดำไปด่าสแตกโกนขมาเอาพิเนรลึกหลังวิ่งชบเด็กล้วนชบกบัดเนียตะวิ่งตะเมาเพราะขมังเวียมกแต่ยกเปลแต่ยังชลวกับจะเนียนิหายเฉลียดนั้นดำได้กัมพูชากันดาเลยอ้อขย่มส้มรมลึกบองบองหลังวิ่งถ่าแม้ชนะมาปันประมวลรอยสายสะพรัมยวนเจียเยี่ยมิงเวียบรรจุนโบดอยโจลหมอกตั้งมูลฐานเปียปิงไตได้ประเทศกัมพูชีดาวยกแลท้าเวียสมาเจ็ดโจลหมอกสลับจุยขมายดังบารังแต่ตามกาปิดเวียโจลหมอกยุ่งยองบำใบบำบ้าขมายดำใบบังการขมายเยี่ยมิงอย่างนอกตะวินเต้แต่ยวนไอหนาได้สมาเจ็ดสลับจุยขมายโน่โปรนเอาไอกัมพูชีกล่าวไม่เนาะน้องเปิลดาวเวียท้าเวียโจลหมอกจุยขมาย